أعوذ بالله من الشيطان الرجيم الله الذي يرسل الرياح فتثير سحابا ويبسطه في السماء كيف يشاء ويجعله كسفا فترى الودق يخرج من خلاله فإذا أصاب به من يشاء من عباده إذا هم يستبشرون وإن كانوا من قبل أن ينزل عليهم من قبله لمبلسين ยังต่อคำที่ตัฟซีร์กุรอานในสังขายในขนมสุราอรุมได้ในเครื่องยุบในอินชาอัลลอฮ์ยังจะประดามเพียยัดในสายสักลำใบอัลลอฮ์สุบฮานะฮูวะตะอาลาบานมีมันทูลท่าอัลลอฮุลลอฮียุรซิลุริยาห์ฟะตุซีรุซะฮาบะฟะยับซุตุฟิสซะมาอิกัยฟะยะชาวะยัจอะลูฮูกิซะฟะฟะตะรัลวะดะกะยะคฤจุมินคิลาลิฮิฟะอิซาอะศอบะบิฮิมัยยะชาอ์มินอิบาดิidahum yastabshirun minita allah subhanahu wa taala chi neak dal banchum khchal ruoch trong tveu aoy papok rasat hai trong pungriey vi pi peing tei meik tam avay da trong min chetana prom teang trong ban tveu vi tei chi dom dom bai khnyai pi khnie pel nu puna nung khoeng te khlieng cheing vi chanloh vi hai ne pel na da trong ban sraoch sraop vi លើអ្នកណាដែលត្រង់មានចេតនាក្នុងចំណោមខ្ញុំទាំងឡាយរបស់ត្រង់នោះពេលនោះពួកគេមានភាពសប្បាយរីករាយនៅក្នុងអាយ៉ាត់នេះអល់ឡោះស៊ុបហានូតាឡាបានបញ្ជាក់ពីសមត្ថភាពដ៏ធំធេងរបស់អល់ឡោះស៊ុបហានូតាឡាយើងទាំងអស់គ្នាយើងមានអារម្មណ៍ថាមានខ្យល់បោកបោកពីទិសខាងលិចពីទិសខាងកើតពេលខ្លះគឺពពកគឺរសាត់ទៅតាមការបោកបក់នៃខ្យល់ប៉ុន្តែគិតតិចនៃពួកយើងដែលពិចារណាទៅលើហេតុការណ៍ដែលនៅពីក្រោយនៅពីក្រោយវាសួរថាតើការបង្វែរទិសខ្យល់ទិសដៅរបស់ខ្យល់ដែលចេញពីកន្លែងមួយទៅកន្លែងមួយនរណាជាអ្នកបញ្ជាវាអ្នកខ្លះក៏ថាជារឿងដែលកើតឡើងដោយឯកឯងតាមពិតវាមិនដូច្នោះទេព្រោះថានៅក្នុងទុនយ៉ានេះគ្មានអ្វីមួយដែលកើតឡើងដោយអាចឯងនោះទេគឺមានអ្នកបញ្ជាមានអ្នកគ្រប់គ្រងយ៉ាងពិតប្រាកដអញ្ចឹងនៅក្នុងអាយ៉ានេះអល់ឡោះស៊ុបហានាបានបញ្ជាក់ពីសមត្ថភាពរបស់អល់ឡោះស៊ុបហានាថាអល់ឡោះស៊ុបហានាគឺជាអ្នកដែលបញ្ជូនខ្យល់មកហើយអល់ឡោះស៊ុបហានាជាអ្នកធ្វើឲ្យពពកនឹងរសាត់យើងពេលខ្លះយើងឃើញពពករសាត់ទៅតាមការបោកបក់នៃខ្យល់តើសួរថាតើនរណាដែលពិចារណាទៅលើភាពធំធេងរបស់អល់ឡោះស៊ុបហានាតាឡាលើបញ្ហានោះគណៈពេលដែលយើងតើយើងមានសមត្ថភាពអត់ក្នុងការបញ្ជាពពកក្នុងការបញ្ជាខ្យល់យើងគ្មានសមត្ថភាពទេប៉ុន្តែអល់ឡោះស៊ុបហានាតាឡាមានសមត្ថភាពបញ្ជាមកលោកដ៏ធំធេងដូចជាពពកដូចជាខ្យល់នេះអល់ឡោះស៊ុបហានាបានបញ្ជាក់ប្រាប់ថាអល់ឡោះស៊ុបហានាជាអ្នកធ្វើឲ្យវាទៅជាដុំដុំយើងឃើញថាពេលខ្លះយើងឃើញមានព្រៀងធ្លាក់យើងដឹងទៀងធ្លាក់គឺនៅក្នុងចំណោមសម្បត្តិរបស់វាគឺមានរំហួតពីទឹកសមុទ្រទឹកទន្លេទឹកបឹងឡើងទៅលើហើយអល់ឡោះសាឡាបវលទឹកនោះមកឲ្យយើងវិញយើងសួរថានៅពេលដែលមានទៀងធ្លាក់តើនរណាដែលពិចារណាទៅលើហេតុការណ៍ទាំងអស់ហ្នឹងយើងឃើញទៀងធ្លាក់ប៉ុន្តែនរណាដែលបញ្ជាឲ្យវាធ្លាក់នៅណាដែលវាធ្វើឲ្យវាធ្លាក់នៅកន្លែងហ្នឹងគឺអល់ឡោះស៊ុបហានាហូវតាឡាចឹងនៅក្នុងកុរអានអល់ឡោះសាឡាបញ្ជាក់ប្រាប់យើងយ៉ាងលម្អិតអំពីមក្លោកទាំងអស់ហ្នឹងគឺវាមិនមែនកើតឡើងដោយឯកឯងនោះទេចឹងអល់ឡោះសាឡាបានបញ្ជាក់ប្រាប់នៅក្នុងអាយ៉ាត់នេះថានៅពេលដែលយើងជាធម្មតានៅពេលដែលយើងឃើញមានពពកខ្មៅដុំដុំរៀងគឺតែបង្អុលធ្លាក់នៅចន្លោះពីចន្លោះពពកនោះមកចឹងហេតុការណ៍នេះគឺអល់ឡោះសាឡាជាអ្នកដែលធ្វើវាកើតឡើងធ្វើវាកើតឡើងជានិច្ចរហម៉ាត់ពីអល់ឡោះស៊ុបហានាហូវតាឡាសម្រាប់យើងអល់ឡោះប្រាប់ថានៅពេលដែលអល់ឡោះសូឡាបញ្ចុះទឹកភ្លៀងនោះឲ្យទៅបុគ្គលណាដែលអល់ឡោះសូឡាមានចេតនាគាត់នឹងសប្បាយរីករាយគាត់នឹងសប្បាយរីករាយក្នុងការទទួលអ្នកម៉ាត់នេះយើងឃើញថាជាវោប្រទេសដែលគាត់សម្បូរទឹកភ្លៀងអាចគាត់មើលមិនឃើញថាมันសំខាន់ប៉ុន្តែជាវោអ្នកស្រែចម្ការចំពោះអ្នកដែលគាត់រស់នៅទីកន្លែងដែលខ្សត់ទឹកភ្លៀងគឺសំខាន់បំផុតសម្រាប់គាត់ពេលដែលភ្លៀងធ្លាក់មកដល់គឺ
គាត់មានអារម្មណ៍សប្បាយរីករាយបំផុតចាំនៅក្នុងអាយ៉ាអឡោះសូឡាប្រាប់ថាអ្នកដែលគាត់ទទួលបានទឹកភ្លៀងពីអឡោះសូឡាគឺពួកគាត់សប្បាយរីករាយហើយកាលពីសម័យកាលមុននៅអារ៉ាប់សូឌីអារ៉ាប៊ីសូឌីតកូនអារ៉ាប់នៅពេលដែលមានភ្លៀងធ្លាក់ម្ដងម្ដងពួកគាត់កំពុងតែរៀននៅក្មេងៗនៅរៀននៅកម្រិតអនុវិទ្យាល័យឬក៏វិទ្យាល័យអីពេលដែលភ្លៀងធ្លាក់ម្ដងម្ដងពួកគាត់នាំគ្នាចេញពីបន្ទប់នៅក្រៅផ្លោះរបងទៅមើលទឹកភ្លៀងនោះដោយសារកម្រជួបប្រទេសហេតុការណ៍ហ្នឹងអញ្ចឹងត្រង់កន្លែងនេះគឺបញ្ជាក់ប្រាប់ថាជាពួកអ្នកដែលគាត់ទទួលបានទឹកភ្លៀងពីអល់ឡោះស៊ុបហានូតាឡាមានន័យថាគាត់ទទួលបានអ្នកម៉ាត់មួយធំធេងពីអល់ឡោះស៊ុបហានូតាឡាអល់ឡោះប្រាប់ថាវ៉ៃងកានូមីនកាប់លីអៃយូណាសាឡាអាឡៃហ៊ីមមីនកាប់លីហ៊ីលមូប្លីស៊ីនមានន័យថាហើយពិតប្រាកដពួកគេកាលពីមុនពេលគេបញ្ចុះទឹកភ្លៀងឲ្យគឺពួកគេអស់សង្ឃឹមគឺពួកគេមានភាពអស់សង្ឃឹមអ្នកដែលគាត់រស់នៅជួបប្រទះបញ្ហាខ្វះខាតទឹកដើម្បីប្រើប្រាស់ដើម្បីស្រោចស្រពដំណាំដើម្បីស្រោចស្រពចម្ការជាងពេលដែលមានភ្លៀងម្ដងៗគឺពួកគាត់សប្បាយរីករាយប៉ុន្តែនៅពេលដែលពួកគាត់ទន្ទឹងរង់ចាំទឹកភ្លៀងហើយអត់មានភ្លៀងធ្លាក់ lain នេះគឺពួកគាត់មានការអស់សង្ឃឹមមានការអស់សង្ឃឹមហើយនៅក្នុងសាសនាឥស្លាមរបស់យើងបើសិនជាយើងរស់នៅជាប្រទេសគ្រោះរាំងស្ងួតរបៀបនេះគឺជំរុញឲ្យយើងប្រតិបត្តិសាឡាសុណិតដែលឲ្យឈ្មោះថាសាឡាសុណិតអ៊ីសស្កាសូឡាតសូណាសុំទឹកភ្លៀងពីអល់ឡោះស៊ុបហានូតាឡាហើយយើងក៏បីប្រតិបត្តិសូឡានេះជាលក្ខណៈជាម៉ាអជាលក្ខណៈរួមហើយក៏បីបកានការតោបាត់ទៅជាមួយអល់ឡោះស៊ុបហានូតាព្រោះថាការជួបប្រទះគ្រោះរាំងស្ងួតនេះគឺជាតនកម្មមួយពីអល់ឡោះសូឡាដែរហើយនៅក្នុងចំណោមមូលហេតុសំខាន់ដែលនាំឲ្យទទួលតនកម្មប្រភេទនេះគឺដោយសារទង្វើអយុត្តិធម៌ទង្វើបាបកម្មរបស់យើងទៅជាមួយអល់ឡោះស៊ុបហានូតាឡាហើយដូច្នេះគឺក៏បីបង្កើនការតោបាត់នៅពេលដែលជួបប្រទះនៅគ្រោះរាំងស្ងួតនៅពេលដែលជួបប្រទះនៅគ្រោះរាំងស្ងួតផ្សេងៗ فانظر الى اثار رحمه الله كيف يحيي الارض بعد موتها ان ذلك لمحيي الموتى وهو على كل شيء قدير អល់ឡោះប្រាប់ថាជោអ្នកពិនិត្យមើលទៅលើអតិពលនៃរ ahmat របស់អល់ឡោះសូឡាគេឃើញថាទឹកភ្លៀងអឡោះសូឡាបានព័ត៌មានថាជារ៉ាហ្មាត់មួយពីអឡោះសូឡាតើអឡោះសូឡាធ្វើឲ្យដីនឹងរស់វិញយ៉ាងម៉េចក្រោយពេលវាស្លាប់មានន័យថាតើអតិពលនៃទឹកភ្លៀងអាចកែប្រែស្ថានភាពដីយ៉ាងដូចម្ដេចដីដែលក្រៀមក្រោះដែលយើងឃើញថានៅពេលដែលអត់ទឹកសត្វទឹកស្មៅរុក្ខជាតិនឹងប្រែទៅជាស្វិតស្រពោនពណ៌លឿងពណ៌ក្រហមប៉ុន្តែក្រោយពេលដែលទទួលបានទឹកភ្លៀងអ្វីៗទាំងអស់គឺបានប្រែប្រួលទៅជាខៀវទៅជាខៀវស្ងាត់នេះជាអតិពលនៃទឹកភ្លៀងអតិពលនៃរ៉ាហ្មាត់ពីអល់ឡោះស៊ុបហានូតាឡាអញ្ចឹងអល់ឡោះយើងពិចារណាមើលថាតើអល់ឡោះសូឡាធ្វើឲ្យដីនឹងរស់ឡើងវិញយ៉ាងម៉េចកើតមានន័យថាកាលពីមុនដែលក្រៀមក្រោះអល់ឡោះសូឡាប្រៀបធៀបដូចជាដីដែលស្លាប់អញ្ចឹងក្រោយមកវាបែរទៅជាស្រស់បំព្រងនៅពេលដែលវាទទួលបានទឹកភ្លៀងពីអល់ឡោះស៊ុបហានូតាឡាអល់ឡោះបញ្ជាក់ប្រាប់ថាដូច្នោះដែរដែលគេធ្វើឲ្យអ្នករស់ស្រាប់ទាំងឡាយរស់ឡើងវិញនៅថ្ងៃគ្រាមិតអញ្ចឹងអ្នកខ្លះដែលគាត់មិនជឿចំពោះការរស់ឡើងវិញនាថ្ងៃប្រលោកគាត់អាចគិតថាវាជារឿងពិបាកថាតើការកើតឡើងយ៉ាងម៉េចកើតបើស្លាប់ទៅរូបរាងកាយរលួយអស់ឆ្អឹងពុកផុយអស់ថាកើតឡើងយ៉ាងម៉េចកើតអញ្ចឹងកន្លែងនេះអល់ឡោះសូឡាបង្កើតឲ្យយើងមើលឃើញផ្ោះតាងជាក់ស្ដែងនៅក្នុងពេលដែលយើងកំពុងតែរស់នៅក្នុងទុនយ៉ាងបើយើងគិតមើលថាស្មៅនៅរដូវប្រាំងស្ងួតអស់បើយើងឃើញថាកន្លែងខ្លះគឺស្វិតស្រពោនក្រៀមក្រោះបើយើងមើលនៅពេលដែលភ្លៀងធ្លាក់មកដល់មិនយូរប៉ុន្មានទីកន្លែងនោះប្រែទៅជាខៀវស្ងាត់សួរថាតើនៅក្នុងទុនយាយើងជួបប្រទេសហេតុការណ៍នឹងយើងមើលឃើញជាក់ស្ដែងរឿងនេះជារឿងពិបាកក្នុងការជឿឬក៏ជារឿងដែលយើងគិតថាអាចកើតឡើងជារឿងដែលកើតឡើងយើងមើលឃើញអញ្ចឹងអល់ឡោះប្រាប់ថាការធ្វើឲ្យយើងរស់ឡើងវិញនៅថ្ងៃគិយាម៉ាត់គឺដូចជារឿងហ្នឹងពេលដែលអល់ឡោះសូឡាចាំឲ្យយើងរស់ឡើងវិញគឺយើងនឹងរស់ឡើងវិញប្រៀបដូចជារុក្ខជាតិហើយនឹងស្មៅទាំងអស់ត្រូវទឹកភ្លៀងអញ្ចឹងមានន័យថាវាជារឿងដែលងាយស្រួលជាពួកអល់ឡោះសុផានៅតែក្រាន់តែពេលវេលាវាមិនទាន់មកដល់
chừng nẹt sập từng lái cứ rong chạm tập về đi mặc đó phụ cốt nông trời khâu pi cù bố rồi bọc cốt bên từng ọt chừng lái nick mình vẫn chỉ riêng đại bị ba nông ca chưa thì vì chỉ riêng là dư mới khơi chạy sát đai chỉ bố mặc lâu đã Allah sơn la bạc hạt màu mặc lâu đã Allah subhanahu taala bạc hạt màu Allah chép rap ta bahwa ala kulli shay'in qadir Allah sơn la kêu chỉ đại đại miên sao mà đại phi bự ở ngoài từng ọt ولئن أرسلنا ريحا فرأوه مصفرا لظلوا من بعده يكفرون الله سبحانه وتعالى بسن الله سبحانه وتعالى بچون شال بق بق بم plan جمكار بق بوكي تفو أبي كلاي تي جي بوا لين بوكي بطاب بينه نن كلاي تي جي نكافر من إذا استان أبي بق منو كلا نكاد سكال الله سبحانه وتعالى نبي تطول بان نعمات بي الله سبحانه وتعالى نكلا بي دال روسي من بان ប្រតិបត្តិសាលាគាត់បួគាត់ធ្វើល្អគាត់តែនៅពេលដែលជួបប្រទះនឹងបលារោសីខាតមានបញ្ហាមានជំងឺគាត់ចាប់ដើមមួម៉ៅគាត់ចាប់ដើមបញ្ចេញនៅកាយវិការឬក៏ពាក្យសម្ដីមិនពេញចិត្តនឹងស្ថានភាពដែលអល់ឡោះសុលឡាសាឡបងជីវគាត់ហើយគាត់ពេលខ្លះអាចខ្លាយទៅជាអ្នកការពារទៅជាមួយអល់ឡោះសុលឡាទៀតចឹងនេះជាស្ថានភាពអល់ឡោះសុលឡាប្រាប់ប្រៀបដូចជា អ្នកចំការដែលគាត់ខំថែចំការរបស់គាត់ដល់ល្អប្រសើរគាត់ឃើញថាគាត់ប្រឹងប្រែងនៅក្នុងការថែរក្សាចំការរបស់គាត់គាត់រំពឹងផលពីចំការរបស់គាត់ប៉ុន្តែស្រាប់តែម្ដងបានទទួលផលផងចំការរបស់គាត់ត្រូវខូចដោយសារខ្ចប់ស៊ីវបោកបោករឺក៏ដោយសារមូលហេតុផ្សេងៗទៀតចឹងគាត់អស់សង្ឃឹមគាត់អស់សង្ឃឹមចឹងអ្នកដែលគាត់មិនមានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះ Subhanahu Taala នៅពេលដែលគាត់រំពឹងអ្វីមួយគាត់ចង់បានអ្វីមួយហើយគាត់អត់បានដូចអ្វីដែលគាត់ចង់បានពេលខ្លះគាត់ខ្លាយទៅជាអ្នកកាហ្វេទៅជាមួយអល់ឡោះសុលឡាខណៈពេលដែលយ៉ាងម៉េចអ្នកមិត្តផ្សេងៗដែលអល់ឡោះសុលឡាផ្ដល់ឲ្យគាត់គឺច្រើនលើសលុបប៉ុន្តែដោយសារតែការបាត់បង់ឬការមិនដូចបំណងចំពោះបញ្ហាមួយគាត់អាចខ្លាយទៅជាអ្នកកាហ្វេទៅជាមួយអល់ឡោះសុបហានាហូតាឡា យេឃើញថាអ្នកខ្លះគាត់ក្រគាត់អាចមើលឃើញថាអ្នកខ្លះគាត់មានទ្រព្យសម្បត្តិស្ដំប៉ុន្តែគាត់ភ្លេចថាតើអ្វីដែលមាននៅក្នុងគាត់វាសំខាន់យ៉ាងណាភ្នែកមួយគូដែលអល់ឡោះសុលឡាផ្ដល់ឲ្យគាត់សួរថាតើភ្នែកគាត់បើគេឲ្យគាត់ខ្លាយទៅជាមនុស្សពិការគេខ្វះយកក្របភ្នែករបស់គាត់ចេញទាំងគូសួរថាដប់លានដុល្លារ100លានដុល្លារគាត់លក់អត់គាត់ប្រកាសទៀតថាគាត់មិនលក់ទេដៃគាត់ទាំងពីរសួររកគេកាប់ចោលគេឲ្យគាត់មកលានដុ
ចេះនិយាយថាក្រំតែមកតួខ្លួនយើងនេះគឺមានតម្លៃរាប់រយលានដុល្លារបាត់ចុះតម្រាំទ្រពតិចតួចដល់អល្លោះសុលាឲ្យលើសខ្វះគ្នាហេតុអីបានជាយើងមើលឃើញតែអាទ្រពដែលជារឿងបន្ទាប់បន្សំគណៈពេលដែលយើងដឹងច្បាស់ថាទ្រពដែលសំខាន់ជាងគេគឺយើងមាននៅក្នុងខ្លួនរបស់យើងអ្នកមានដែលគាត់កំពុងតែឈឺដែលដេកនៅមន្ទីរពេទ្យបើសិនមកគាត់អាចបដូរទ្រពគាត់ទាំងអស់រាប់រយរាប់ពាន់លានដុល្លារហើយគាត់ផ្លាយទៅជាអ្នកក្រវិញដែលមានសុខភាពល្អគាត់នឹងបដូរគាត់មិនទ្រាំឈឺនៅមន្ទីរពេទ្យទេយើងឃើញថាអ្នកខ្លះគាត់កំរើខ្លួនអត់រួចផងនៅមន្ទីរពេទ្យមានការឈឺចាប់អញ្ចឹងបើគាត់អាចយកទ្រព្យរបស់គាត់ទាំងអស់បដូរដើម្បីគ្រាន់តែចង់រស់នៅស្រួលខ្លាយទៅជាអ្នកក្រក៏ដោយគាត់អាចហូបអាហារឆ្ងាញ់គាត់អាចសម្រានលក់ស្រួលចឹងគាត់នឹងបដូរប៉ុន្តែសួរថាគាត់អាចធ្វើបានអត់មិនអាចទេមិនអាចទេចឹងត្រង់កន្លែងនេះយើងជាអ្នកឥស្លាមគឺត្រូវមើលទៅលើអ្នកម៉ាត់សំខាន់សំខាន់ដែលអល្លោះសូឡាផ្ដល់ឲ្យយើងចឹងក៏មើលទៅលើបកាបតបសំតិចតួចដែលអល្លោះសូឡាផ្ដល់ឲ្យលើខ្វះគ្នាចឹងបាននបីមុហម្មាត់សុសឡាមជំរុញយើងឲ្យមើលទៅលើអ្នកដែលក្រោមយើងចឹងមានមនុស្សជាច្រើនដែលគេមានក្តីប្រាថ្នាចង់បានដូចយើងចង់បានដូចយើងចង់រស់នៅស្រួលដូចយើងអ្នកខ្លះគាត់មួយថ្ងៃគាត់ចំណាយលុយប៉ុន្មានដើម្បីឲ្យរស់នៅស្រួលអ្នកខ្លះអុកឆ្លាតអុកស៊ីហ្សែនត្រូវការគ្រូពេទ្យថែរក្សាត្រូវការថ្នាំបានគាត់អាចដកដង្ហើមបានស្រួលដូចយើងចុះយើងដែលមិនត្រូវការចំណាយអ្វីទាំងអស់ហើយយើងអាចរស់នៅស្រួលសូថានេះមិនមែនជាអ្នកម៉ាត់ពីអល្លោះសុលាទេឬយ៉ាងម៉េចចឹងត្រង់កន្លែងនេះយើងកុំ
ដោយសារការសាកល្បងរបស់អាឡោះសូឡាលើប្រការណាមួយជាមួយយើងនៅប្រការដែលធ្វើឲ្យយើងមានការលំបាកហើយយើងប្រែក្លាយទៅជាអ្នកកាហ្វេទៅជាមួយអាឡោះសូឡានោះទៅលើកន្លែងយើងត្រូវនឹកឃើញថាឌុនយ៉ានេះជាកន្លែងសាកល្បងហើយការឈឺចាប់នៅក្នុងឌុនយ៉ានេះបើប្រៀបធៀបនឹងថ្ងៃអាខិរ៉ាតវាហាក់ដូចជារឿងដែលស្រាលបំផុតបើប្រៀបធៀបនឹងនរការបស់អាឡោះសូឡាវាគឺជារឿងដែលស្រាលបំផុតចឹងរាល់ទុក្ខលំបាករបស់យើងរាល់ឧបសគ្គរបស់យើងនៅក្នុងទុនយ៉ានេះយើងដាក់នៅក្រោមឧបសគ្គនៅថ្ងៃអាខិរ៉ាតគ្រាន់តែទិដ្ឋភាពមួយក្នុងចំណោមបណ្ដាទិដ្ឋភាពនៅថ្ងៃអាខិរ៉ាតគឺនឹងធ្វើឲ្យយើងភ្លេចអស់ការលំបាកនៅក្នុងទុនយ៉ាបើយើងជួបប្រទះការលំបាកនៅថ្ងៃអាខិរ៉ាតយើងនឹងឃើញថារឿងរ៉ាវនៅក្នុងទុនយ៉ានេះទាំងអស់សុទ្ធតែស្រាលទាំងអស់ព្រោះយើងឃើញថាដុនយ៉ារឿងដែលធំបំផុតគឺស្លាប់ហើយថ្ងៃអាខិរ៉ាតស្លាប់គឺជារឿងដែលតូចគណៈពេលដែលអ្នកដែលត្រូវអាហ្សាបមានក្តីប្រាថ្នាចង់ស្លាប់ប៉ុន្តែអត់ស្លាប់អាឡោះសូឡាតឲ្យគាត់ស្លាប់ទេដុនយ៉ានេះបើការឈឺចាប់របស់គាត់ដល់កម្រិតមួយដែលគាត់ទ្រាំលែងបានគាត់នឹងស្លាប់ប៉ុន្តែថ្ងៃអាខិរ៉ាតគឺអត់ស្លាប់ទេយើងពិនិត្យមើលស្ថានភាពមួយនៅក្នុងចំណោមបណ្ដាស្ថានភាពលំបាកនៅថ្ងៃអាខិរ៉ាតនៅវិលមហសរកលែងដែលចំនួនជំរះប្រតិតមកនៅចិត្តយើងក្តៅខ្លាំងវិលដីនៅកលែងនេះវិលអត់មានដើមឈើអត់មានអាគារអត់មានអីទាំងអស់ហើយមនុស្សណែនណាន់តាន់តាប់តាំងពីអាដាមរហូតដល់ថ្ងៃគីយ៉ាមិតនៅកលែងវិលហើយប្រតិតគឺនៅចិត្តក្តៅខ្លាំងមនុស្សលេចលង់នៅក្នុងញើសអ្នកខ្លះញើសត្រឹមប្រពន្ធជើងរបស់គាត់អ្នកខ្លះត្រឹមចង្កេះអ្នកខ្លះត្រឹមកអ្នកខ្លះលិចលងនៅក្នុងញើសដោយសារក្តៅខ្លាំងពេកអញ្ចឹងជាមួយអ្នកដែលគ្មានអាម៉ាសអល់ឯស្ថានភាពនោះសួរថាលំបាកយ៉ាងម៉េចមិនលងក្នុងទឹកទេយើងគិតថាលងក្នុងញើសតើវាអាក្រក់យ៉ាងម៉េចទស្សនភាពថ្ងៃនេះជាមួយអ្នកដែលគាត់គ្មានអាម៉ាសអល់ឯដែលអាចរំដោះខ្លួនបាននៅក្នុងថ្ងៃនេះអញ្ចឹងយើងពិនិត្យមើលស្ថានភាពតើលំបាកយ៉ាងម៉េចនបីប្រាប់ថាយើងទាំងអស់គ្នានឹងត្រូវឆ្លងលើស្ពាននៅលើចហានឹមដែលយកឲ្យឈ្មោះថាសិរ៉ាតុលមុស្តាទីមមាននរណាម្នាក់គេរួចទេហើយស្ពាននោះគឺមុតជាងផ្លែដាវហើយខាងក្រោមវាគឺងងឹតសូនឈឹងភ្លើងនរកចហានឹមដែលឆេះសន្ធោសន្ធៅរយៈពេលយូរអង្វែងប្រែក្លាយទៅជាងងឹតមិនមែនពណ៌លឿងឬក៏ពណ៌សដែលភ្លឺទេងងឹតយើងសាកគិតមើលថាតើយើងឆ្លងយ៉ាងម៉េចស្ពានដែលមុតជាងដាវតបីប្រាប់នៅក្នុងអង្គថាហាត់ទៅមិនសៃយើងមានលទ្ធភាពដើរលើដាវអត់សូម្បីតែខណ្ឌដាក់ដៃមួយស្រួលមុតចុះយើងនឹងត្រូវដើរឆ្លងលើស្ពានដែលមុតជាផ្លែដាវហ្នឹងទស្សនភាពវាយ៉ាងម៉េចក្រោមភ្លើងហើយនៅលើស្ពានហ្នឹងគឺមានតពួកដែលតពួកទម្លាក់ទៅក្នុងភ្លើងនៅរੂតើស្ថានភាពលំបាកយ៉ាងម៉េចចេះនិយាយឃើញថាប្រសិនបើយើងគិតគូរពីការលំបាកនៅថ្ងៃអាខិរ៉ាតរឿងរ៉ាវទុនយ៉ាទាំងអស់ដែលយើងជួបប្រទះយើងនៅមើលឃើញថាវាជារឿងដែលងាយស្រួលវាជារឿងដែលស្រាលដល់អាឡោះសូឡាសាលបងយើងនៅក្នុងទុនយ៉ានេះចេះយើងត្រូវមានការអត់ធ្មត់កុំធ្វើជាមនុស្សដែលស្គាល់អាឡោះសុផានូតាឡាតែនៅពេលដែលជួបប្រទះនឹងអ្នកម៉ាត់ល្អនៅពេលដែលអាឡោះសូឡាសាលបងហើយប្រែក្លាយទៅជាអ្នកដែលកាហ្វេទៅជាមួយAllah Subhanahu wa Ta'ala Allah បានមានបន្ទូលបញ្ជាក់ទៀតថា fa innaka la tusmi' al-mauta wa la tusmi' as-summa ad-du'a idha wallaw mudbirin មានថាពិតប្រាកដណាស់អ្នកមិនមានលទ្ធភាពធ្វើឲ្យអ្នកដែលស្លាប់ឬនៅសម្លេងរបស់អ្នកនោះទេហើយអ្នកក៏មិនមានលទ្ធភាពធ្វើឲ្យមនុស្សដែលខ្លងស្ដាប់ឮដែរនៅពេលដែលពួកគេបាយខ្នងចេញពីអ្នកនោះចឹងនៅក្នុងអាយ៉ានេះអាឡោះសូឡាចាំបញ្ជាក់ប្រាប់ថាមនុស្សដែលខ្លងសូម្បីតែយើងនិយាយនៅជាមួយមកគាត់ក៏គាត់ស្ដាប់មិនឮដែរបាទនេះកុំថាឡើយពេលគាត់បាយខ្នងដើរចេញទៅចឹងនេះជាស្ថានភាពជាក់ស្ដែងចុះបើគាត់ខ្លងយើងនិយាយអីគាត់ឮសំឡេងយើងយ៉ាងម៉េចកើតគាត់មិនឮទេនៅក្នុងមុខចុះតម្រង់គាត់បាយខ្នងដើរចេញនៅកន្លែងនេះអាឡោះសូឡាចង់ប្រៀបធៀប
អ្នកដែលត្រូវបានអល់ឡោះស៊ុបហានាតាឡាឃ្លុំចិត្តរបស់គាត់មិនឲ្យស្ដាប់ឮអ្វីដែលជាការពិតមិនឲ្យយល់អ្វីដែលជាការពិតកុំថាឡើយយើងជាអ្នកដាវ៉ាសូម្បីតែនវីជាអ្នកដាវ៉ាពួកគាត់ក៏ពួកគាត់ស្ដាប់អត់យល់ដែរជាក់ស្ដែងនិយាយនៅជំនាន់នវីអ្នកដែលរស់នៅសម័យកាលដែលអល់ឡោះស្លាប់ប្រជានៅវ៉ាហៃដែលមានអ្នកកាហ្វេអ្នកប្រឆាំងនវីនវីគឺជាមនុស្សដាវ៉ាដែលល្អជាងគេទាំងពាក្យសម្ដីទាំងកាយវិការទាំងគំរូនៅវាគឺជាអ្នកដែលដាក់វ៉ាដល់អោបផុតប៉ុន្តែនៅតែមានអ្នកដែលស្ដាប់អត់យល់នៅតែមានអ្នកដែលមិនទទួលយកព្រោះថាពួកគាត់ជាមនុស្សដែលពិការមើលមិនឃើញការពិតទេពួកគាត់ជាមនុស្សដែលត្រូវបានអល់ឡោះស៊ុបហានាតាឡាគ្របដណ្ដប់ត្រចៀករបស់គាត់អំពីការពិតទាំងអស់ហ្នឹងគាត់ស្ដាប់មិនយល់ទេយើងថាហេតុអីបានជារឿងត្រូវងាយស្រួលយល់សោះហើយបុគ្គលម្នាក់នឹងឆ្លាតតែស្ដាប់អត់យល់គាត់នៅតែដើរផ្លូវខុសខំបើយល់យ៉ាងម៉េចក៏គាត់នៅតែមិនយល់អញ្ចឹងកន្លែងនេះជារឿងគ្រោះថ្នាក់អ្នកដែលត្រូវបានអល់ឡោះសូលាបោះត្រាផ្ជិតលើចិត្តរបស់គាត់ដោយសារទង្វើអាក្រក់របស់គាត់ដោយសារការមិនចង់ទទួលយកការពិតរបស់គាត់អល់ឡោះសូលាបោះត្រាផ្ជិតលើចិត្តរបស់គាត់មិនអោយមើលឃើញបកាត្រឹមត្រូវថាជាបកាត្រឹមត្រូវមិនឲ្យស្ដាប់ឮហើយយល់អ្វីដែលគាត់ស្ដាប់ឮនឹងមានន័យថាគាត់យល់ប្រការអាក្រក់គឺស្ដាប់ទៅជាលិចបើយើងឃើញថាបច្ចុប្បន្នមានអ្នកខ្លះបើសិនបើនិយាយហុកមតាមកូរ៉ាននិងសុនណាអ្នកខ្លះគាត់អត់ចូលចិត្តស្ដាប់ទេបើស្អាតបើយើងនិយាយរឿងព្រេងនិទានរឿងនេះរឿងនោះដែលគ្មានអំណះអំណាងអ្នកខ្លះគាត់ចូលចិត្តស្ដាប់ហេតុអីព្រោះថាចិត្តរបស់គាត់នឹងគឺវាត្រូវនឹងប្រការនឹងចិត្តរបស់គាត់អារឿងត្រូវនេះគឺមិនអាចចូលការទេអល់ឡោះសូលាបិទចិត្តអស់រឿងត្រឹមត្រូវគឺមិនអាចស្ដាប់យល់ទេដឹងថាច្បាប់អ៊ីស្លាមគឺកូរ៉ាននិងស៊ុនណាប៉ុន្តែនៅពេលដែលគាត់ស្ដាប់កូរ៉ាននិងស៊ុនណាគឺគាត់ស្ដាប់មិនយល់ប្រការផ្សេងគាត់អាចស្ដាប់យល់ហើយអ្នកខ្លះរឿងរ៉ាវចង់ឲ្យគាត់ស្ដាប់រឿងខាងសាសនារបស់យើង1ម៉ោងប្រើគាត់ឲ្យធ្វើការ10ម៉ោងគាត់សុខចិត្តធ្វើការផ្សេងនេះហត់យ៉ាងម៉េចក៏គាត់ទ្រាំដែរប៉ុន្តែឲ្យគាត់អង្គុយស្ដាប់ដំបូងមានតើតោនសាសនាដបមានពីអឡោះសូឡាដបមានពីរ៉ូសឡោះសូឡាក៏ធ្វើអត់បានទេតែខ្លះគាត់អាចអង្គុយនៅតូបកាហ្វេមកព្រឹកជារឿងធម្មតាមួយផ្លែតសម្រាប់គាត់ប៉ុន្តែបើចំណាយពេល1ម៉ោងស្ដាប់ការរំលឹកពីអឡោះសូឡាពីកូរ៉ានវិសុណ្ណាគាត់ធ្វើអត់ខាតទេ1ម៉ោងហ្នឹងគឺដូចជាគាត់អង្គុយលើភ្លើងដោយសារទង្វើអាក្រក់របស់គាត់ច្រើនអឡោះសូឡាមិនចង់ឲ្យគាត់ទទួលបានប្រការល្អទេទង្វើអាក្រក់ហ្នឹងត្រូវបិទបាំងគាត់ចិត្តអស់អំពីប្រការត្រឹមត្រូវនេះជាលទ្ធផលអាក្រក់ចេះបានជានៅថ្ងៃគីយ៉ាមាអល់ឡោះសូឡាបជាវិស្ថានភាពរបស់ពួកគាត់យ៉ាងម៉េចពួកគាត់និយាយថាលូគុណណាស្មាអូណាក់គីលូម៉ាគុណណាហ្វីអស្ហាប៊ីសាអ៊ីរបើសិនពួកយើងនៅក្នុងទុនយ៉ាពួកយើងស្ដាប់ពួកយើងពិចារណាថ្ងៃនេះក៏ពួកយើងមិនធ្លាក់ចូលទៅក្នុងនរការបស់អល់ឡោះសូឡាដែរអញ្ចឹងពួកគាត់សោកសៅនៅថ្ងៃនោះដោយសារអីគេមិនស្ដាប់ដោយសារមិនពិចារណាទៅលើអ្វីដែលជាការពិតគណៈពេលដែលកូរ៉ាននិងស៊ុនណាដែលអល់ឡោះសូឡាបញ្ចោមកនេះសម្រាប់ដឹកនាំមនុស្សទៅរកសុគតអល់ឡោះសូឡាហើយអ្នកដែលចង់ត្រូវកូរ៉ាននិងស៊ុនណានេះនឹងដឹកនាំគាត់ហើយគាត់នឹងស្ដាប់យល់ប៉ុន្តែជាមួយអ្នកដែលគាត់ត្រូវបានរំចិត្តដោយសារបាបកម្មរបស់គាត់ត្រូវបានរំចិត្តដោយសារទង្វើអាក្រក់របស់គាត់គឺគាត់នឹងស្ដាប់បញ្យល់អំពីប្រការត្រឹមត្រូវថាជាប្រការត្រឹមត្រូវទេជានៅក្នុងអាយ៉ាតអល់ឡោះសូឡាប្រាប់ថាប្រភេទមនុស្សហ្នឹងគឺដូចជាមនុស្សដែលថ្លង់ជាងគាត់អង្គុយស្ដាប់អ្នកក៏គាត់ស្ដាប់មិនឮដែរកុំថាឡើយពេលដែលគាត់បែរខ្នងចេញចឹងករណីទោះជាយើងខំបញ្យល់យ៉ាងណាក៏គាត់ស្ដាប់គាត់ស្ដាប់មិនយល់ដែរករណីហ្នឹងព្រោះថាគាត់ត្រូវបានបិទបាំងដោយទង្វើអាក្រក់របស់គាត់ចឹងអល់ឡោះប្រាប់ថាវមាអន្តបិហាឌីលអ៊ុមយ៉ាអ៊ំដលាឡាទីហ៊ីមអ៊ីនទូស្មីអ៊ូអ៊ីនទូស្មីអ៊ូអ៊ីឡាមៃយុមីនូប៊ីអាយ៉ាទីណាហ្វាហុមមូស្លីមូនមានន័យថាអ្នកមិនមែនជាអ្នកដែលចង្អុលបង្ហាញផ្លូវមនុស្សពីការភ្នែកអំពីភាពវង្វេងរបស់ពួកគេនោះទេការពិតអ្នកគឺជាអ្នកដែលធ្វើឲ្យអ្នកដែលមានអ៊ីម៉ានជាមួយអាយ៉ាតរបស់យើងស្ដាប់ឮហើយពួកគេគឺជាអ្នកដែលប្រកល់ខ្លួនទៅជាមួយអល់ឡោះស៊ុបហានូតាឡាអល់ឡោះសូឡាចៅបញ្ជាក់ប្រាប់ថាសម័យតានាប៊ីយើងមូហាម៉ាត់ ស៊ុលឡាហ៍ សាឡាមមិនមានលទ្ធភាពធ្វើឲ្យមនុស្សពិការភ្នែកគាត់មើលឃើញផ្លូវទេអញ្ចឹងនាប៊ីយើងចង្អុលបង្ហាញផ្លូវ
តែអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសុលាទេដែលទទួលផលពីការចងល់បង្ហាញផ្លូវរបស់នប៊ីអ្នកដែលប្រកលខ្លួនជាមួយអាឡោះសុលាអ្នកដែលកោតខ្លាចអាឡោះសុលាទេដែលទទួលផលពីកូរ៉ានទទួលផលពីស៊ុនណាទទួលផលពីការដាក់វ៉ាបានប៊ីសុលសាឡាមចំណែកអ្នកដែលត្រូវបានអាឡោះសុលាបោះត្រាថាឲ្យគាត់ខ្លាចជាមនុស្សពីការលើភាពត្រឹមត្រូវនឹងគាត់មិនស្ដាប់យល់ប្រការនឹងទេហើយយើងមិនមានលទ្ធភាពធ្វើឲ្យគាត់ស្ដាប់យល់ទេសូម្បីថានប៊ីអាឡោះសុលាបញ្ជាក់ប្រាប់ថាអ្នកឯងមិនមានលទ្ធភាពធ្វើឲ្យមនុស្សពីការបើឃើញផ្លូវទេចិត្តត្រង់កន្លែងនេះយើងមិនអាចជួយដល់គាត់បានទេក្រៅពីការផ្ដល់នៅអ្វីដែលជាដំបូន្មានពីអាឡោះសុលាលុះត្រាតែគាត់ខ្លួនឯងចង់ស្វែងរកការពិតគាត់នឹងបោះបង់ចោលប្រការអាក្រក់គាត់នឹងទៅបាត់ពេលនោះនិយាយឃើញថារនាំងទាំងអស់នឹងរបាក់ព្រោះអាឡោះសុលាសន្យាថាអ្នកដែលតស៊ូដើម្បីអាឡោះសុលាអាឡោះនឹងចងល់បង្ហាញផ្លូវត្រូវដល់គាត់ប៉ុន្តែអ្នកដែលមិនចង់ទទួលយកការពិតគឺទោះជាយើងប្រឹងប្រែងយ៉ាងណាក៏គាត់មិនទទួលផលអំពីការពិតនឹងដែរចឹងត្រង់កន្លែងនេះគឺយើងឃើញថាស្ថានភាពគ្រោះថ្នាក់សម្រាប់អ្នកដែលត្រូវបានអាឡោះសុលាបោះត្រាផ្ចិតនៅលើចិត្តរបស់ពួកគេនៅលើភ្នែករបស់ពួកគេនៅលើត្រចៀករបស់ពួកគេមិនឲ្យយល់មិនឲ្យឮមិនឲ្យដឹងអំពីអ្វីដែលជាប្រការត្រឹមត្រូវនោះដែលជាប្រការត្រឹមត្រូវនោះចឹងសរុបមកវិញនៅក្នុងអាយត្តទាំងអស់នេះយើងជាអ្នកឥស្លាមគឺត្រូវធ្វើជាអ្នកឥស្លាមត្រូវធ្វើជាអ្នកអ៊ីម៉ាននៃគ្រប់ស្ថានភាពទាំងអស់មិនមែនស្គាល់អាឡោះសុលាតែនៅពេលស្រួលឬក៏មនុស្សប្រភេទទៀតស្គាល់អាឡោះសុលាតែនៅពេលពិបាកនៅខ្លះពេលដែលទទួលអ្នកម៉ាត់គាត់ភ្លេចអាឡោះសុលាប៉ុន្តែពេលដែលជួបអាឡោះចាប់ដើមនៅឃើញអាឡោះសុលានៅឃើញមកសិតពេលដែលអាឡោះសុលារំដោះគាត់ឲ្យរួចផុតពីបលាហ្នឹងចាប់ដើមវល់ត្រឡប់ទៅរកភាពដើមរបស់គាត់វិញទៅដែរយើងក៏ធ្វើជាងអ្នកអ៊ីម៉ានជាមួយអាឡោះសុលាគឺគ្រប់ស្ថានភាពគាត់នៅតែរក្សាខ្លួនជាអ្នកដែលអ៊ីម៉ានជាមួយអាឡោះសុផាណាហ៊ូវតអាឡាហើយយើងដឹងច្បាស់ថាការទទួលផលពីដំបូន្មានដែលមាននៅក្នុងកូរ៉ាននិងស៊ុនណាមានតែអ្នកដែលកោតខ្លាចជាមួយអាឡោះសុលាប៉ុណ្ណោះតែនៅក្នុងកូរ៉ានអាឡោះសុលាប្រាប់ថាដាលីកលគីតាបវឡារ៉ៃបហ្វីហ៊ូដាលិលមុតតាគីនក៏វាអាលកូរ៉ានគ្មានការមន្ទិលសង្ស័យនោះទេថាវាចង្អុលបង្ហាញដល់អ្នកដែលកោតខ្លាចអ្នកដែលតក្វាទៅជាមួយអាឡោះសុលាចំណែកអ្នកដែលមិនកោតខ្លាចជាមួយអាឡោះសុលាគាត់ស្ដាប់លើកូរ៉ានប៉ុន្តែគាត់មិនទទួលផលអ្វីអំពីកាអំពីកូរ៉ាននោះទេហើយគាត់មិនទទួលផលពីវ៉ៃរបស់អាឡោះសុបហានាហូវតាឡានោះទេវសាឡឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉ាឡាអាលីហ៊ីវសាហាប៊ីអ៊ីជម៉ា